បងមិនមែនបងដែលខ្ញុំគោរពទីមិនថាមានរឿងអ្វីកើតឡើងបើគ្មានបញ្ជាពីខ្ញុំហាមធ្វើប្រតិបត្តិការហាមឆេវឆាវដាច់ខាតតើយល់ទេទាំងអស់នេះដើម្បីតែខ្លួនលោកបាទនាងទៅខ្ញុំនឹងបាញ់នាងមានអ្វីលាក់បាំងខ្ញុំនាងសេពថ្នាំដែរឬអត់ខ្ញុំស្រឡាញ់អេម៉ុនណាស់សឹកគាត់ក៏ស្លាប់ខ្ញុំធ្វើចិត្តមិនបានឈឺចាប់ពេកទើបសេពថ្នាំដើម្បីឲ្យដេកលក់ហើយថ្នាំទាំងនេះបានមកពីណាអេម៉ុនឲ្យមកខ្ញុំនេះនាងនៅកុហកទៀតទេថ្នាំនេះនាងទិញមកដោយខ្លួនឯងទេខ្ញុំខ្លាចនាងដឹងថាខ្ញុំសេពថ្នាំដែរហើយមិនពេញចិត្តហើយឲ្យខ្ញុំបែកគ្នាជាមួយនឹងអេម៉ុនឲ្យថ្នាំខ្ញុំមកខ្ញុំគ្មានចេតនាបោកនាងទេហេតុអីក៏នាងល្ងងយ៉ាងនេះហេតុអីត្រូវសេពថ្នាំជាមួយអេម៉ុននាងដឹងទេថារបស់ទាំងនេះពេលលងខ្លួនវាផ្ដាច់មិនបានខ្ញុំដឹងហើយខ្ញុំមិនសេពទៀតទេត្រូវហើយថាជាយ៉ាងម៉េចហើយអើយពេលនាងមិននៅគេពិបាកចិត្តណាហ៊ាននិយាយថាគេចាប់បំផុតហើយលើមីននោះប្រធានឈៀវប្រាប់ឲ្យគេសម្រាប់តាំងពីការរឿងជាមួយអេម៉ុនគេរវល់ទាំងយប់ទាំងថ្ងៃហើយយប់ហើយក៏មិនព្រមទៅផ្ទះគេប្រហែលជាមិនចង់ទៅផ្ទះម្នាក់ឯងក្នុងសភាពចាស់នោះទេនាងដឹងទេថាអេម៉ុនសេពថ្នាំសង្ស័យគាត់ធ្វើការច្រើនរងសម្ពាធច្រើនខ្ញុំធ្លាប់ឃើញបានម្ដងពីរដងដែរតែគាត់ធ្លាប់សន្យាថានឹងផ្ដាច់ឲ្យបាននៅក្រពេតអេម៉ុនសួរយ៉ាងម៉េចហើយសុំទោសផងពួកយើងប្រឹងប្រែងហើយគេស្លាប់ហើយមិនពិតអេម៉ុនអាមានតាំងស្មារតីឡើងនាងសេពថ្នាំដែរឬអត់ខ្ញុំស្រឡាញ់អេម៉ុនណាស់សឹកគាត់ក៏ស្លាប់ខ្ញុំធ្វើចិត្តមិនបានឈឺចាប់ពេកទើបសេពថ្នាំដើម្បីឲ្យដេកលក់អ្នកណាថាមុតស្រីគេមិនលេងថ្នាំអាមីនហ្នឹងហ៎ខ្ញុំហ៊ានអះអាងពេលខ្លះខ្ញុំឃើញគេមកជាមួយនឹងអេម៉ុនថែមទាំងឃើញគេជួយទិញថ្នាំឲ្យអេម៉ុនទៀតផងចាំមិនហ្នឹងមិនក៏ដោនឡូតយឺតយ៉ាងនេះតម្រុំតែ start បានហើយពេលនេះកុំព្យូទ័រក៏កាំងទីកុំព្យូទ័រនេះវាមានបញ្ហាពីមុនវាយឺតស្រាប់ហើយពេលនេះក៏មកកាំងទីខំគ្មានបញ្ហាទេគ្រូក្បាលនាងនឹងហើយដែលមានបញ្ហានោះមុនតាមអាមេរិកខ្ញុំប្រាប់ឲ្យថាដំឡើងប្រូក្រាមការពារ virus ឲ្យមួយហើយយ៉ាងម៉េចហើយខ្ញុំធ្លាប់ឲ្យនាងហើយបើមានអ្នកណាហេកចូលខំនឹងគាំងពេលនេះខ្ញុំច្បុកច្បល់ខ្លាំងណាស់ពេលនោះអាចមានអ្នកហេកចូលខំនាងអីអញជួយរកឲ្យផងបានទេថាអ្នកណាហេកចូលខំខ្ញុំបានតើមើលចានេះនាងមានបញ្ហាច្រើនណាស់ខំត្រូវគេហេកមិនក៏ដល់ម្លឹងខ្ញុំក៏មិនដឹងដែរតែពេលនេះមានមិត្តខ្ញុំម្នាក់ស្លាប់បែបភ្លាមតែដូចជាមិនគូស្រួលដល់ម្លឹងទេឬព្រោះខ្ញុំសាកសើបមើលទៅកុំព្យូទ័រត្រូវគេហែកស្លាប់បែបភ្លាមហ៎ត្រូវគេសម្លាប់មែនទេនាងសង្ស័យអីប្តឹងប៉ូលីសទៅស៊ើបខ្លួនឯងបែបនេះគ្រោះថ្នាក់ណាស់ត្រូវគេសម្លាប់ណាមិនដល់ថ្នាក់នឹងទេដឹងសង្ស័យខ្ញុំគិតច្រើនមកពីអានរឿងស៊ើបច្រើនពេកមិនអីទេអើយរួចហើយបើមានអ្នកណាហិចចូលខំនឹងទៀតត្រង់នេះនឹងមានពណ៌ក្រហមទានឲ្យឃើញ
អេមានភ្លើងពណ៌ក្រហមហើយ បានឲ្យថាមានអ្នកហេក ឆាប់តាមទៅមើលទៅ ចាំមកផ្លេតឃើញអាសេឋានហើយ ជាន់ទី13អី ញ៉ាំបាល់ស្អីទៅ អត់ទេគ្មានអីទេ នាងកុំធ្វើឲ្យឧបករណ៍ខ្ញុំខូចណា របស់ស្អីមិនដឹងទេច្រើនយ៉ាងនេះអេឯងមានវិធីលបស្ដាប់ពេលដែលគេនិយាយទូរស័ព្ទដែរទេ នាងដឹងមកទូរស័ព្ទដែលប្រើនឹងដែរទេប្រាប់ខ្ញុំមក I know ម៉ានេះកំពុងពេញនិយមខ្ញុំសុំពីសិក្សាសិនណែនាងជោគថ្មនេះជោគដាក់ចូលទូរស័ព្ទគេគឺអាចលួចស្ដាប់គេបានហើយ អេនាងមានអ្វីមែនទេ អេនាងមិនឃើញនាឡិកាខ្ញុំទេ នៅលើតុនោះមែនអត់នាងចូលចិត្តទុកនៅត្រង់ហ្នឹង មែនហើយខ្ញុំពូកែភ្លេចមែនខ្ញុំចង់ទៅស្ងោរមីនាងញ៉ាំទេ ល្អណាស់កំពុងតែឃ្លានផង អូខេ ត្រូវហើយអាមីនស្អែកខ្ញុំទៅ shopping ជាមួយនាងលេងបានហើយចៃដន្យអីមានណាត់ភ្លាម អញ្ចឹងចាំលើកក្រោយចុះ អូខេ លោកមិនហើយ ពួកយើងជ្រុះគ្នាមិនដឹងថាគេមានការអីណាណាទុកមិនដឹងនោះទេ តាមយើងមិនឲ្យជ្រុះគ្នាកើតមកវិញសិនចាំគិតគ្នាតាមយើងមិនឲ្យជ្រុះគ្នា ខ្ញុំសុំទោសខ្ញុំខ្លាចយាធីងគេដឹងខ្លួនតែមិនហ៊ានតាមគេពេកតែចែកដន្យដល់ពេលឆ្លងថ្នល់ក៏ជ្រុះគ្នា គេប្រាប់ឲ្យថាមានណាត់មើលទៅអត់កំបាំងណាស់គេប្រញាប់ទៅរកអ្នកណា ប៉ុន្តែពេលនេះគេមិនតាន់បានតាក់ទងអ្នកណាទេ ឬគេដឹងថានាងតាមដានបានជាកិច្ចពីនាង មិនអាចទេ តាំងពីអេម៉ុនប្រាប់យើងថាមានអ្នកតាមដានគេយើងក៏មានអារម្មណ៍ថាប្លែកក្រោយមកគេប្រាប់ថាកុំព្យូទ័រគាំងយើងក៏សង្ស័យថាមាននរណាធ្វើ ខំ អី កាំង ខ្ញុំមើល មិនក៏អញ្ចឹង ខ្ញុំធ្លាប់ឆែកខំរបស់គេមិនមែនត្រឹមខំកាំងតែមានអ្នកយកទៅណណៃទៅ កុំព្យូទ័រក៏នៅក្នុងផ្ទះនរណាអាចប៉ះពាល់របស់គេបាន អើត្រូវហើយថ្ងៃនោះយាធីងជួយខ្ញុំជារបស់ទៅផ្ទះខ្ញុំចូលផ្ទះបាយទុកគេឲ្យនៅក្នុងបន្ទប់ទទួលភ្ញៀវម្នាក់ឯងក្រោយមកគេប្រាប់ថាបញ្ញាប់ទៅវិញចែកដន្យខំក៏ខូចយប់នោះឬគេជាអ្នកប្រាប់ប៉ូលីសតែមានមនុស្សតាមដានអេម៉ុន មិនមែនទីដឹងនាងឃ្លាំមើលឲ្យបានល្អយើងនឹងរកឱកាសប្រើកុំព្យូទ័ររបស់គេម្យ៉ាងទៀតយើងចង់បំបីគេចេញសិនហើយឲ្យគេទៅត្រៀមរឿងឯកសារការរៀននៅអាមេរិកដើម្បីរកឱកាសមើលអីវ៉ាន់គេយ៉ាងលម្អិតគួរឲ្យស្ដាយដែលរកមិនឃើញមិនចឹងមិនចាំបាច់ឲ្យនាងនៅជាមួយគ្នាឃ្លាំមើលបែបនេះយើងបារម្ភថាគេទទួលយកមិនបានបើដឹងរឿងអង្គការច្រើនពេក លើកនេះយើងប្រហែលឆាច់អ្វីខំគេមិនបាននោះទេអញ្ចឹងមើលទូរស័ព្ទគេថាតាក់ទងអ្នកណាខ្លះបើគេឲ្យទៅណណៃប៉ូលីសពួកយើងច្បាស់ជាពិបាក កុំព្រួយអីគេមិនធ្វើអីទេគេមិនធ្វើបាបយើងទេ អ
មកហើយហ៎ ចា៎ កូនសម្រាប់សិនទៅចាំប៉ាធ្វើការរួចចាំទៅញ៉ាំបាយ អូខេ ត្រូវហើយប៉ាទិញអាវរងាទុកឲ្យកូនពាក់នៅទីនោះសាកមើលទៅល្មមទី បន្តិចទៀតចាំលើ កុំភ្លេចសរសេរទុកថាត្រូវយកអ្វីទៅទៀតបើដល់ពេលកុំភ្លេចមុខភ្លេចក្រោយ ខ្ញុំដឹងហើយ ត្រូវហើយថ្ងៃមិញកូនទៅណា ខ្ញុំឃើញថាចិត្តដល់ពេលទៅហើយទើបណាត់មិត្តភ័ក្តិទៅជុំរួចហើយទៅផ្ទះអាមីន អាមីនគេយ៉ាងម៉េចហើយផ្លូវចិត្តប្រសើរឡើងហើយនៅ ខ្ញុំក៏មានអារម្មណ៍ថាដូចជាចម្លែកដែរប៉ា ហ៎ អាមីននេះម្ដងឃើញកើតទុកម្ដងខូចចិនប៉ុន្តែពេលខ្លះក៏ធ្វើដូចជាគ្មានរឿងអ្វីកើតឡើង អើយជួបរឿងស្លុតដល់ថ្នាក់នឹងត្រូវតែមានអារម្មណ៍ប្រែប្រួលខ្លះហើយត្រូវឲ្យពេលវេលាព្យាបាលគេខ្លះកូនគួរតែនៅជាគ្នាឲ្យគេដឹងថាមានអ្នកបារម្ភពេលញ៉ាំបាយរួចកូនត្រូវឆាប់ទៅវិញ ហើយម្យ៉ាងទៀតកុំភ្លេចយកវាទៅផងវានៅជាមួយកូនមកតាំងពីតូចបើភ្លេចកូនយំមិនព្រមឈប់ទេមើលទៅកូនដូចជាមិនសូវស្រស់ស្រាយ អត់ទេសង្ស័យមួយរយៈនេះរត់ទៅនេះបន្តិចទៅនោះបន្តិចបានជាហង ឲ្យប៉ាស្ទាមើលសង្ស័យកើតផ្ដាសាយហើយមិនស្រួលទេចាំប៉ាឆុងតែបំបត្តិផ្ដាសាយ ចា៎ ជេថេងកាត់អីជេថេងកាត់អីហ្នឹងកាត់អីឬក៏អត់កាត់អីខ្លាំងឬក៏អត់ សង្ស័យពុលអាហារពោះមិនសូវស្រួលទេ តែសម្រាប់នៅក្នុងបន្ទប់សិនទៅប្រយ័ត្នផងណាកេងសម្រាប់សិនទៅចាំខ្ញុំអត់ដែរកូនត្រូវជឿប៉ាកូនជឿចិត្តគ្នាទោះមានបញ្ហាប៉ុណ្ណាក៏អាចកែប្រែបានទាំងអស់យ៉ាងហោចណាស់ក៏ឲ្យអាមីនធ្វើពពែ អាមីន រួចការងារឲ្យធាក់ក្បាលចោលមែនទេ នាងកើតអីធ្វើខ្លួនដូចឆ្កែដេញខំ លោកមិនបាច់មកធ្វើពើទេខ្ញុំជួយធ្វើការឲ្យលោកច្រើនណាស់ពេលនេះលោកចង់លុបចាក់ខ្ញុំពីក្រោយអី យើងមិនយល់នាងនិយាយអីទេ បានអញ្ចឹងចាំខ្ញុំនិយាយឲ្យលោកស្ដាប់ដែលលោកប្រាប់ខ្ញុំថាខ្លាចយាយធីងដឹងរឿងច្រើនពេលខ្ញុំភ្លេចខ្លួនលោកក៏ប្រើវិធីកម្ចាត់អេម៉ុនមកកម្ចាត់ខ្ញុំគិតថាដល់ទីបំផុតក៏ឲ្យខ្ញុំធ្វើពពែលោកសំជាមនុស្សដែរទេលោកប្រើឲ្យខ្ញុំដូរថ្នាំអេម៉ុនខ្ញុំក៏ដូរលោកឲ្យខ្ញុំជួយលោកសម្រាប់មនុស្សខ្ញុំក៏ធ្វើតាមពេលនេះលោកចង់ទម្លាក់កំហុសទាំងអស់មកឲ្យខ្ញុំអី ឆ្នាំបងប្រើអស់ហើយបងយកមកថងទៀតទុកកន្លែងណា នៅថតតុកទី2ក្បាលក្រែលោកចង់កម្ចាត់ខ្ញុំមែនទេលោកគ្មានថ្ងៃយកប្រៀបខ្ញុំបាននោះទេ នាងនិយាយរឿងអីយើងស្ដាប់មិនយល់ទេ នៅធ្វើពើទៀតបើមិនចង់ឲ្យគេដឹងតោះតែលោកកុំធ្វើសារដែលលោកផ្ញើឲ្យយាយថេងខ្ញុំបានឃើញអស់ហើយ សារស្អីមកពីណា លោកប្រាប់ឲ្យយាយថេងជឿចិត្តលោកឪពុកកូនជឿចិត្តគ្នាមានបញ្ហាបណ្ណាក៏អាចកែប្រែបានមានបញ្ហាអីលោកយករួចខ្លួនហើយឲ្យខ្ញុំធ្វើពពែកុំគិតណាថាខ្ញុំធ្វើពពែឲ្យបើរឿងនេះបាច់ការលោកនៅមិនបានសុខទេ បានហើយឈុំនិយាយទៅ លោកចង់ឲ្យខ្ញុំព្រមធ្វើតាមលោក យើងប្រាប់ឲ្យនាងស្ងាត់ សារដែលនាងឃើញជាល្បិចរបស់ខ្ញុំដែលធ្វើឲ្យពួកនាងឆ្លោះគ្នាមុននេះខ្ញុំឆ្លៀតឱកាសពេលប៉ាចូលផ្ទះបាយយកទូរស័ព្ទប៉ាផ្ញើសារឲ្យខ្ញុំរួចហើយក៏លុបចោលប៉ាឲ្យអាមីនលួចតាមដានខ្ញុំទើបខ្ញុំប្រើគេបោះអាក្រាតមុខមាត់ពិតរបស់ប៉ា
ខ្ញុំទុកនាងជាមិត្តរបស់ខ្ញុំហេតុអីក៏នាងបោកប្រាស់ខ្ញុំគិតថាពេលអេមុនស្លាប់នាងត្រូវបាត់បង់យ៉ាងធ្ងន់ធ្ងរតែខ្ញុំស្មានមិនដល់ថានាងសម្លាប់អេមុន ហេតុអីនាងសង្ស័យខ្ញុំ ពេលអេមុនស្លាប់នាងក៏ចោលរបស់គេភ្លាមថែមទាំងយកកាដូដែលគេឲ្យទៅលក់ចោលមនុស្សស្រឡាញ់គ្នាគេមិនធ្វើអញ្ចឹងទេនាងប្រាប់ថានាងមិនសេពថ្នាំតែខ្ញុំក៏ឃើញថ្នាំក្នុងបន្ទប់របស់នាងគិតមែនទេថាខ្លួនឯងគ្មានពិរុទ្ធខ្ញុំចៃដន្យដឹងមកថានៅយប់ដែលអេមុនស្លាប់នាងបានទៅធ្វើរឿងអត់ប្រយោជន៍នៅតាជីនាងចង់ប្រើពេលវេលាធ្វើផុសតាំងឬនាងគិតថាខ្ញុំមិនដឹងថានាងហែកចូលខំរបស់ខ្ញុំហេតុអីក៏ត្រូវធ្វើបែបនេះហេតុអីអ្នកទាំងពីរត្រូវសម្លាប់អេមុន លើមីនទៅវិញទៅ មិនឲ្យទៅខ្ញុំនឹងប្តឹងប៉ូលីសថានាងសម្លាប់ខ្ញុំ ខ្ញុំមិនឲ្យទេ ហើយនេះឈួតទៀតហើយឆាប់ទៅ ខ្ញុំមិនឲ្យនាងទៅ ទៅយើងចាត់ការឲ្យចង់ប្តឹងប៉ូលីសប៉ាមិនហាមទេតែកូនស្ដាប់ប៉ានិយាយ3នាទីសិនទៅ អញ្ចឹងបានប៉ាឆាប់និយាយទៅ ប៉ាសម្លាប់ប៉ាកូនមួយចំណែកគឺដើម្បីកូន ហេតុអីពេលនេះមកបន្ទោសខ្ញុំ ចង់ដឹងពីការពិតនៃការស្លាប់របស់ប៉ាកូនទី គាត់ស្លាប់ព្រោះឧបត្តិហេតុក្នុងបន្ទប់ពិសោធន៍ ដំបូងក៏គិតដូចនេះតែក្រោយមកប៉ាក៏សង្ស័យលើកមុនកូនប្រាប់ថាអីបនគួរឲ្យសង្ស័យគួរសង្កេតប៉ាបញ្ឆោតគេច្រើនដងណាស់ទើបដឹងរឿងមួយថាតាមពិតអេម៉ុនលួចប្រើល្បិចធ្វើឲ្យប៉ាកូនស្លាប់គេដឹងថាប៉ាតាមស៊ើបទើបគេចង់ចាត់ការមុនដោយការចោទប្រកាន់ប៉ាចំពោះមុខកូន ប៉ាឈប់និយាយទៅខ្ញុំមិនជឿប៉ាទៀតទេ កាលនោះប៉ាមិនហ៊ានអះអាងថាជាគេទើបមិនទាន់ប្រាប់កូនក្រោយមកគេរួមដៃជាមួយនឹងឆយយ៉ងអឿនជួយដូរអាវុធយូរទៅកាន់តែចិត្តធំទៅទើបត្រូវតែចាត់ការគេធ្វើឲ្យយើងបែកបាក់តែកូនជឿគេមិនជឿប៉ាធីងទោះគេស្លាប់យ៉ាងគ្មានស្លាកស្នាមទោះកូនមិនជឿប៉ាក៏មិនអីតែប៉ាមិនដោយឲ្យគ្រោះមកដល់អង្គការមិនបានទីហើយប៉ាក៏មិនចង់ឲ្យមិត្តសម្លាញ់ប៉ាស្លាប់ដោយអយុត្តិធម៌ដែរទើបប៉ាឲ្យលើមានធ្វើបែបនេះប៉ានិយាយចប់ហើយប៉ាមិនបង្ខំឲ្យកូនជឿប៉ាទេកូនអាចប្តឹងប៉ូលីសចាប់ប៉ាបានគិតថាប៉ាជាឃាតករក៏មិនសោកស្ដាយប៉ាស្រឡាញ់នឹងបារម្ភកូនបំផុតចង់ឲ្យប៉ารងទុក្ខវេទនាយ៉ាងណាក៏មិនអីដែរ ប៉ាកុំនិយាយទៀតអីកុំនិយាយទៀតអីខ្ញុំជឿសម្ដីប៉ាទៀតហើយ ធីង មិនបាច់ធ្វើពុតឲ្យខ្ញុំអាណិតខ្ញុំមិនជឿប៉ាតទៅទៀតទេ ធីង អ្នកនាងខាងណាជួយនាំអ្នកជំងឺមក អ្នកគ្រូពេទ្យអាការៈគាត់យ៉ាងម៉េចហើយ មុននេះយើងទើបតែធ្វើ CT scan បេះដូងគាត់ឃើញថាក្នុងបេះដូងមានសរសៃឈាម2ដែលស្ទះ 90% ហានិភ័យណាស់ត្រូវឆាប់វះកាត់សរសៃឈាមបេះដូងអ្នកនាងជាកូនស្រីគាត់ដែរ អត់ទេគាត់គ្មានកូនទេ សុំទោសត្រូវជាអ្វីនឹងគ្នាទៅ ខ្ញុំជាមនុស្សចិត្តស្និទ្ធនឹងគាត់ សុខចិត្តសញ្ញេយល់ព្រមឲ្យវះកាត់ទេបើវះកាត់មិនទាន់អាចមានគ្រោះថ្នាក់ណាស់ ខ្ញុំយល់ព្រម អរគុណហើយ
ត្រូវហើយប៉ាទិញអរងាទុកឲ្យកូនទៅពាក់នៅទីនោះសាឡូមើលទៅល្មមទេកុំភ្លេចសរសេរទុកថាត្រូវយកអ្វីទៀតបើដល់ពេលកុំឲ្យភ្លេចមុខភ្លេចក្រោយលោកប៉ាយើងនៅជាមួយគ្នាច្រើនឆ្នាំហើយខ្ញុំដឹងមករហូតថាប៉ាស្រឡាញ់ខ្ញុំហើយជាមនុស្សល្អម្នាក់ប៉ុន្តែថ្ងៃនេះខ្ញុំទើបតែដឹងថាលោកប៉ាពាក់ស្រោមមុខបោកប្រាស់គ្នាគ្រប់ពេលវេលាលោកប៉ាជាមនុស្សសម្ដែងលាក់ពុនខ្ញុំមិនដឹងទេថាត្រូវមើលមុខប៉ាយ៉ាងម៉េចខ្ញុំគិតថាខ្ញុំស្គាល់ប៉ាច្បាស់បំផុតតែការពិតខ្ញុំមិនស្គាល់ប៉ាច្បាស់សូម្បីបន្តិចខ្ញុំមានអារម្មណ៍ថាខ្លាចខកបំណងខ្ញុំមិនដឹងថាពេលណាប៉ាស្មោះត្រង់ពេលណាប៉ាសម្ដែងទេហើយក៏មិនដឹងថាការស្លាប់របស់ប៉ាខ្ញុំជាប់ពាក់ព័ន្ធជាមួយប៉ាឬអត់ខ្ញុំឈប់ជឿប៉ាហើយខ្ញុំឈប់នៅជាមួយប៉ាទៀតហើយខ្ញុំនឹងចាកចេញពីទីនេះចាកចេញពីលោកប៉ាលោកប៉ាខ្ញុំមិនឲ្យប៉ាស្លាប់យ៉ាងអយុត្តិធម៌ទេខ្ញុំត្រូវតែស៊ើបរកការពិតឲ្យឃើញមកយូរហើយស្មានថាកូនឈប់ខ្វល់នឹងប៉ាហើយប៉ាដឹងថាកូនទទួលយកមិនទាន់បានចង់ខឹងប៉ាក៏សមគួរដែរប៉ុន្តែប៉ានៅចង់ប្រាប់រឿងដែលពាក់ព័ន្ធជាមួយអេម៉ុនថារឿងទាំងអស់ជារឿងពិតចាំពេលប៉ាជីហើយប៉ានឹងយកភស្តុតាងឲ្យកូនមើលដើម្បីបញ្ជាក់ថាគេពាក់ព័ន្ធនឹងការស្លាប់របស់ប៉ាកូនតាមពិតខ្ញុំយល់ហើយដែលប៉ាធ្វើទាំងអស់នេះព្រោះជំទាស់មិនបានតែខ្ញុំទទួលយកមិនបានពិតមែនដែលប៉ាធ្វើរឿងបែបនេះវាហួសទៅហើយវានឹងមិនកើតឡើងទៀតទេកុំអាននិយាយអញពិសាទឹកសិនទៅរៀននៅអាមេរិកចាត់ការដល់ពេលណាប៉ាមិនកើតអីខ្លាំងទេប៉ាមើលថែខ្លួនឯងបានកូនមិនបាច់នៅមើលទេកូនគួរតែរៀនបានហើយប៉ាទៅតែវះកាត់ធំរួចគ្មានអ្នកជួយមើលប៉ាយ៉ាងម៉េចបានទៅរឿងទៅអាមេរិកខ្ញុំនឹងព្យាយាមពន្យាពេលមួយរយៈខ្ញុំចង់នៅហុងកុងបន្តទៀតតែខាងនោះចិត្តចូលរៀនហើយកូនអាការៈប៉ាបែបនេះខ្ញុំទុកប៉ាចោលម្នាក់ឯងយ៉ាងម៉េចបានបើទៅពេលនេះខ្ញុំកាន់តែបារម្ភព្រឹកមិញខ្ញុំទៅអាមេរិកហើយខ្ញុំប្រាប់ពួកគេថាខ្ញុំមិនទាន់ទៅពេលនេះទេទៅរៀនពេលណាក៏បានដែរពេលនេះសំខាន់បំផុតគឺប៉ាត្រូវថែទាំសុខភាពឲ្យបានល្អទេវតាលោកមេត្តាដែលប្រទានកូនស្រីគួរឲ្យស្រឡាញ់យ៉ាងនេះឲ្យប៉ាលោកប៉ាមើលថែខ្ញុំយូរហើយដល់ពេលដែលខ្ញុំត្រូវមើលថែប៉ាវិញហើយ
ខ្ញុំត្រូវទៅជួយមើលប៉ារៀបអីវ៉ាន់រួចហើយនឹងចេញទៅ ខ្ញុំគ្មានចេតនាបោកនាងទេរឿងទាំងអស់នេះជាបញ្ជាអង្គការបើនាងគិតថាខ្ញុំបោកប្រាស់នាងបោកប្រាស់មិត្តភាពរវាងយើងទើបធ្វើឲ្យនាងខឹងខ្ញុំសុំទោសនាងផងចុះ មិនច្បាច់ទេប៉ុន្តែខ្ញុំយល់នាងស្រឡាញ់អេម៉ុនណាស់នៅតែដាច់ចិត្តធ្វើជីវិតមនុស្សទាំងមូល ខ្ញុំគ្មានជំរឿខ្ញុំត្រឹមតែជាកូនអុកអេម៉ុនក៏ដូចគ្នាត្រឹមតែជាកូនអុកគ្មានសិទ្ធិរើសផ្លូវដើរជីវិត ឬក៏នាងមិនដែលស្រឡាញ់អេម៉ុនខ្ញុំដឹងថានាងស្រឡាញ់គេ ខ្ញុំធ្លាប់ស្រឡាញ់អេម៉ុនណាស់តែគេក្បត់អង្គការលួចធ្វើជំនួញផ្ទាល់ខ្លួនបែបនេះអាចនាំគ្រោះដល់អង្គការយើងមានគ្រោះថ្នាក់ដល់នាងនិងខ្ញុំគេនឹងធ្វើឲ្យពួកយើងពិបាកលើកនេះបើមិនមែនគេស្លាប់គឺពួកយើង និយាយពីអ្នកដែលនាងស្រឡាញ់បែបនេះនាងចិត្តដាច់ណាស់ បើខ្លាចជាសមាជិកអង្គការត្រូវតែធ្វើតាមបញ្ជាចាប់តាំងពីថ្ងៃដែលខ្ញុំចូលអង្គការខ្ញុំបានត្រៀមចិត្តទុកហើយថាត្រូវទៅជួបហេតុការណ៍បែបនេះ វាសមហើយហ៎ បើខ្ញុំមិនសម្លាប់គេអ្នកដែលអង្គការសម្លាប់អាចជាខ្ញុំបើនាងជាខ្ញុំក៏ត្រូវតែធ្វើបែបនេះដែរ ខ្ញុំពិតជាល្ងងមែនតាមពិតគេលេងបែបនេះសោះខ្ញុំដឹងហើយថាគួរធ្វើយ៉ាងម៉េច ម៉ាក់មកវិញហើយហ៎ ចេញពីធ្វើការទាំងថ្ងៃមកដល់ផ្ទះមុនម៉ាក់ទៀតមិនណាត់មិត្តភក្តិទៅផឹកអីបន្តិចទៅ មិនទៅទេ ឯនេះខុសពីបងធំឯងឆ្ងាយណាស់ធ្វើការចាប់ចោលដូចគ្នាតែគេរវល់ខ្លាំងសឹងតែមិនដែលឃើញមុខចំណែកឯងធ្វើមួយថ្ងៃឈប់ពីរថ្ងៃស្រួលមែនតែនកំពូលមហាស្រួលកើតអីធ្វើការមិនសប្បាយទេឯង កន្លែងថ្មីនឹង SDU ដូចគ្នាបេះដាក់មានភារកិច្ចក៏ធ្វើបន្ទាន់ពេលគ្មានក៏ទំនេរស្មានថាចូល ATS នៅក្រុមសើមកេនបែរជានៅក្រុមប្រតិបត្តិការមិនខុសពីកន្លែងចាស់ទេ វាគ្មានអ្វីប្រកាសនោះទេម៉ាក់គិតថាឯងគួរតាំងចិត្តធ្វើការឲ្យបានល្អមានគិតទេថាលោកនាយពួកឯងអាចរៀបចំផែនការទុកហើយពួកគាត់អាចគិតថាឯងពីរអ្នកបងប្អូនចូល ATS ព្រមគ្នាហើយអនាគតបើពួកឯងឡើងសាក់ដណ្ដើមតំណែងទើបគេបំបែកពួកឯងទៅនៅក្រុមផ្សេងគ្នាសិន ត្រូវប្រជែងក៏ប្រជែងចំណុចខ្លាំងខុសគ្នានេះមិនទាន់ប្រជែងផងក៏ចាញ់ហើយ ចាញ់ហើយដល់ថ្នាក់នឹងអី គ្មានអីទេចេះតែនិយាយទៅម៉ាក់តែធ្វើម្ហូបចុះ និយាយឲ្យយកជាការមិនបានចរិតមិនល្អដូចជាបងឯងអញ្ចឹង ម៉ាក់ក៏អញ្ចឹងដែរមិនដែលឮទេថាមានមនុស្សស្លាប់ព្រោះតែសម្ដីលេងមិនធ្លាប់ឮទេអី តមាត់មិនព្រមចាញ់ទេ ស្មានថាលោកគ្មានពេលញ៉ាំបាយជាមួយទេ ដើម្បីកំណត់នាងទៅបីជារវល់ប៉ុណ្ណាក៏ត្រូវរកពេលឲ្យបានដែរព្រោះមិនចង់ឲ្យរវល់ខ្លាំងដល់ថ្នាក់ធ្វើឲ្យអ្នកខ្លះទៅប្តឹង ហេខ្ញុំចិត្តចង្អៀតណាស់ហីសរសេររបាយការណ៍រួចហើយនៅ ហើយរឿងក្តីចាប់ចម្រិតទៅមុខខ្លះហើយតែការពិតទៅសមមិនច្រើនទេបើគ្មានសំណើថែមប្រកាសជាឡើងទៅទាន់ មិនពិបាកលោកតាំងគោលដៅទុកខ្ពស់រហូត ដោយការរមុតស្រីអញ្ចឹង នេះចេះស្រួលស្ដាប់មិនក៏សើច អេណែ ផ្លែប៉ែនេះស្រស់ល្អណាស់ម៉ាក់ប្រកាសជាចូលចិត្ត អំស្រីចេះចិត្តញ៉ាំផ្លែប៉ែហី គាត់ចូលចិត្តណាស់អេធ្វើដៃល្អតានេះទិញចូលទៅឲ្យគាត់ប៉ុន្មានផ្លែពេលដែលនាងជោគទៅឲ្យគាត់ពេលជួបដំបូង ពេលជួបដំបង នាងទៅផ្ទះខ្ញុំលើកដំបូងនាងមិនចង់ទៅដៃទៅទេប្រហែលជាមិនចេះអៀនទេ ឆាប់សិនមិនក៏លោកដឹងថាខ្ញុំព្រមទេ អូនិយាយហើយមើលរសាសម្ដីសន្និចាជាមួយម៉ាក់ខ្ញុំឲ្យថាទៅហូបស៊ុប មែនខ្ញុំធ្លាប់និយាយតែពេលនេះលោកលេងបន្លំ មែនហើយមើលរចានេះគឺមិនសូវទំនេរល្ងាចនេះទៅញ៉ាំបាយមិនចាំបាច់ចាំពេលវេលាទេទៅសប្រៃឲ្យម៉ាក់សប្បាយចិត្តអូខេ ពេលនេះលោកកំពុងតែសប្រៃខ្ញុំច្រើនជាង សប្រៃអ្នកណាក៏បានដែរឲ្យតែសប្បាយចិត្ត អ
ហើយ ហើយ ហាត់ប្រាណរត់ថ្ងៃមិនហត់ទេ ទំនេរមុនញ៉ាំបាយចេះតែហាត់ទេអ្មិនក៏ថ្ងៃនេះមកព្រមគ្នា សន្យាជាមួយអ៊ំស្រីថាមកលេងមកសំបាយញ៉ាំផងប្រហែលមិនថាទេ អត់ទេ អ្នកម៉ាក់ថែមហូបផងខ្ញុំនាំភ្ញៀវពិសេសម្នាក់មក អូចេស៊ីកាអីដោយក្តីរីករាយ សួស្តីអ៊ំស្រីរបស់ផ្ញើតិចតួចផ្លែប៉ែផ្អែមល្អ អ ណា រ ស់ គុណហើយអរគុណថ្ងៃក្រោយមកហូបបាយទីនេះមិនចាំបាច់ទិញអីមកទេណាក្រែងចិនឯងនេះចាំមែនហើយឯងជាមួយចេស៊ីកាមកហូបបាយមិនក៏មិនទេប្រាប់ម៉ាក់មុន ព្រោះខ្ញុំចង់សប្រៃម៉ាក់មើលមុខម៉ាក់ចោះដូចជាសប្បាយចិត្តដល់ហើយ surprise ពិតមែនម៉ាក់ខ្លាចគ្មានម្ហូបល្អចាំទទួលពួកឯងនឹងណា រំខានអ៊ំស្រីហើយមុននេះខ្ញុំឲ្យគេទេប្រាប់អ៊ំស្រីហើយតែគេមិនព្រមទេ ម៉ែណាខ្ញុំតាំងចិត្តមិនប្រាប់ម៉ាក់យ៉ាងម៉េចបើប្រាប់មិននឹងសប្រៃទៅ រឿងនេះមិនពាក់ព័ន្ធជាមួយនាងទេកូនអ៊ំម្នាក់នេះចូលចិត្ត surprise អ៊ំណាស់ឃើញទេគេសប្បាយចិត្តប៉ុណ្ណាចេស៊ីកាអង្គុយលេងលើសាឡុងសិនទៅតែគេបានហូបហើយ ចាអាហ្វ្រេតចាំមិនដែរ គ្មានអីទេមុននេះខ្ញុំលើកដំដែកបែកញើសពេកសុំតែដូរខោអាវសិនសុំជើញតាមស្រួលចុះ អូខេ អញ្ជើញ ចា មានអ្វីមែនទេម៉ាក់ ឯងធ្វើស្អីរបស់ឯងចង់នាំអ្នកណាមកហូបបាយមិនក៏មិនទេប្រាប់ម៉ាក់មុននឹងបានរៀបចំផ្ទះធ្វើម្ហូបហើយរំងាស់ស៊ុបឲ្យទៀត ចាំបាច់ខ្វល់ធ្វើអីមានម៉ាក់នៅផ្ទះប៉ុណ្ណឹងចាត់ទុកថាស្អាតហើយធម្មតាគឺម៉ាក់រំងាស់ស៊ុបរាល់ថ្ងៃថ្ងៃនេះក្រែងចង់ធ្វើមាន់ដុតទឹកដូងហ៎ មានមកពីណាមួយរយៈនេះតម្រាំចេញពីធ្វើការក៏ប្រលប់ហើយចង់ទៅផ្សារក៏រើអស់គ្មានម្ហូបទទួលភ្ញៀវទេ តាមបទពិសោធន៍ចូលផ្ទះបាយរបស់អ្នកស្រីជួងគ្រាន់តែបើកទូទឹកកកយកអ្វីចេញមកហើយក៏ធ្វើម្ហូបលំដាប់ឆេបបានហើយម៉ាក់ច្បាស់ជាមានមជ្ឈូ ព្រះ បាយ អើយលើកនេះចាប់ហើយឯងនេះធ្វើបាបម៉ាក់មែនតែនឯងនេះលេងអីខុសទំនង ហើយកុំបារម្ភអីមានកូននៅតែមូលចាំកូនជួយម៉ាក់ ឯ ចុ ង ះ ចេញទៅមិនចាំបាច់មកជួយប្រទើសទេប៉ុណ្ណឹងក៏ដូចជាជួយម៉ាក់ហើយត្រូវហើយយកផ្លែពេះទៅលាងផងយកទៅទទួលភ្ញៀវសិនទៅកុំឲ្យគេឃ្លាន គេមិនតន់ឃ្លានទេ ហើយព្រះអើយឯងនេះល្ងងមែនទុកឲ្យគេអង្គុយត្រង់នឹងម្នាក់ឯងយ៉ាងម៉េចបានគេទៅតែមកផ្ទះយើងលើកដំបូងគេច្បាស់ជាភ័យហើយឯងទៅជជែកកំដរគេទៅណែគ្មានសុជីវធម៌សោះហើយឆាប់ឡើងកុំមកប្រទើម៉ាក់ចង់ធ្វើម្ហូបហើយ មានអ្វីឲ្យជួយដែរទេ ឆ្ងាញ់តើ លួចញ៉ាំហី យ៉ាងម៉េចចង់ចាប់ហ៎ បាទធ្វើទៀតខ្ញុំនឹងប្រាប់អ៊ំស្រី អូនាងក៏លួចដូចគ្នាដែរផ្សំគំនិតណែមួយម៉ាត់ទៀតទៅមកហូបមិនតន់ចាន់ទេហូបផ្លែពេជ្រសិនទៅ ដនតាអូ អៀនធ្វើអីគ្នាឯងតើខ្មាស់ធ្វើអី កូនចូលចិត្តបង្ខំបើនាងព្រមកូនមិនបង្ខំទេ លោកទេខុសហើយ បើឲ្យគេទីត្រូវមិនមែនខ្ញុំទេ មិនមែនលោកតាជាអ្នកណាឯនេះពិតជាគ្រាន់បើមែនអាចយកឈ្នះយើងបានផឹកថ្នាំមកហ៎អាហ្វ្រេតហាត់ជាប្រចាំបែងចង់ឈ្នះតតែហាត់រាប់ឆ្នាំទៀតណាទើបអាចឈ្នះបានណែនៅព្រឹកនៅឡើយយើងទៅផឹកនៅហាងហៀពីវបន្តិចទៅអី មិនទៅទេពួកអញទៅចុះ ណែអ្ហ្មិចក៏ឯងមិនទៅមិនក៏ឯងចូលចិត្តធ្វើមុខស្អុយម្លេះឯងខកចិត្តឬក៏យ៉ាងម៉េច ផ្ដេសផ្ដាស់ហើយមិនមែនទេ កុំធ្វើអារម្មណ៍ខូចចិត្តអីបានទេ មិនទៅទេថ្ងៃនេះយើងអុំទូកហត់ហើយចង់ទៅសម្រាប់ពួកអញទៅចុះ ចាំលើកក្រោយចុះ អូខេថ្ងៃក្រោយជួបគ្នា នាងមានអ្វីឲ្យជួយទេ លោកមកធ្វើអីនៅម្ដុំនេះ ខ្ញុំមកពីអុំទូកជាមួយមិត្តភ័ក្តិបែបនេះទៅមុខលែងកើតហើយ ហើយខ្ញុំទៅរកលោកប៉ាបាក់ឡានចេញថ្នល់ធំហើយកង់ក៏ផ្ទុះ ទេតាមបងធំនៅ គេចាប់សឹបក្តីចាខ្ញុំទេហៅគេមកដល់ទីនេះដើម្បីដូរកង់ឬក៏យ៉ាងម៉េចតែខ្ញុំគិតថាចង់ទេទៅតាមឡានលើក បាច់ទេដូរកង់មានអីពិបាកទៅឲ្យខ្ញុំ ធ
ធ្វើបានអី ប្រកាសជាបាន បាត់អីប្រយ័ត្នផងណាមើលទៅស្ទាត់មែនទែនលោកប្រហែលទទួលជួសជុលឡានរកចំណូលបន្ថែមហើយ ចាញ់និយាយតែកើតទទួលជួសជុលស្អីទេ ខ្ញុំនិយាយលេងប្រកាន់ធ្វើអីអូភ្លៀងធ្លាក់ហើយ តែជ្រោកភ្លៀងសិនទៅរួចចាំខ្ញុំហើយ ហើយនៅធ្វើអីទៀតទៅជ្រកភ្លៀងសិនម៉ាអូយនៅសឹកសឹកស្រាប់តែភ្លៀងធ្លាក់លោកធ្លាប់មើលពាណិជ្ជកម្មកូនសិស្សមួយក្រុមតែទាត់បាល់ពេលណាភ្លៀងធ្លាក់រាល់លើកនោះ ធ្លាប់មើលកាលពីក្មេងក៏អញ្ចឹងដែរតែទាត់បាល់ពេលណាភ្លៀងធ្លាក់រាល់តែលើកដល់ខ្ញុំគិតថាទេវតាជួយចិត្តធ្វើបាបខ្ញុំ មិនក៏គិតដូច្នេះហេតុអីទេបដាធ្វើបាបលោករាល់លើកក្រោយភ្លៀងធ្លាក់តែងតែមានពលិព្រះអាទិត្យ ពេលនេះឈប់គិតអញ្ចឹងហើយតែកាលពីក្មេងធ្លាប់គិតតាមពិតមានភ្លៀងខ្លះក៏ល្អដែរ លោកអារម្មណ៍ល្អក៏ល្អហើយ ហេតុអីដូចនាងចង់ណែនាំអីខ្ញុំហ៎ ត្រូវហើយការវឹកហាត់ខ្ញុំឃើញលោកសើចយ៉ាងសប្បាយចិត្តតែពេលនេះលោកសើចមិនដូចមុននោះទេលោកមិនសប្បាយចិត្តរឿងអីឬអត់ ខុសត្រង់ណា លោកខាសាន់ប្រាប់ថាពេលនេះលោកខកចិត្តអូខេឬអត់ ខ្ញុំនៅដូចមុន លោកដឹងទេថារាល់លើកក្រោយភ្លៀងធ្លាក់ខ្ញុំតែងតែនឹកដល់បទ Singing in the Rain ចាំបទនេះបានទេមានក្តីសប្បាយបានរំលែងក្រោយពេលភ្លៀងធ្លាក់ បទចាស់បែបនឹងចាំបានទេ បទចាស់ហីពេលនេះនៅពេញនិយមណាស់បទចាស់ បទចាស់ពេញនិយមរឹតតែមិនធ្លាប់ស្ដាប់ ល្អមែនអញ្ចឹងភ្លៀងរាំងលោកនឹកឃើញបទអី ខ្ញុំនឹកឃើញបទបាយគ្នារដូវភ្លៀង ក្រែងថាមិនកើតអីខ្ញុំមិនជឿលោកទេសាក់គិតម្ដងទៀតទៅបទនេះកំសត់ណាស់ ខ្ញុំបន្តថាបទភ្លៀងធ្លាក់យប់រងាក៏ល្អណាស់ហើយ លោកនិយាយលេងបានខ្ញុំក៏សប្បាយចិត្តហើយភ្លៀងจะរាំងហើយ អញ្ចឹងខ្ញុំទៅដូរកង់ឡានឲ្យរួចសិនចាំបើកឡានមក អូខេអរគុណ អូខេ កន្លែងដូរកង់ឡានមុននេះស្គាល់គ្នាគេប្រាប់ថារួចហើយនឹងទេប្រាប់នាងបាច់បារម្ភទេ ថ្ងៃនេះត្រូវអរគុណលោកឡានបែកកង់នៅដល់ស៊ីកង់នៅតែបានជួបលោកមិនមែនត្រឹមដូរកង់ឲ្យថែមទាំងបើកឡានជូនមកដល់ផ្ទះទៀតជាមនុស្សល្អមែនអរគុណច្រើន មិនបាច់គួរសមពេកទេ តាមពិតលោកជាមនុស្សមានសន្តានចិត្តបានលោកធ្វើមិត្តប្រុសប្រហែលជាល្អស្រីម្នាក់នេះភ្នែកអន់ណាស់មើលខុសជ្រុលជាមកហើយឡើងទៅផឹកកាហ្វេសិនសុំទៅវិញខ្ញុំចង់អេសប្រេស៉ូឆ្ងាញ់ណាស់ខោអាវក៏សាមដែរលោកក៏ទៅឡើងទៅដូរខោអាវនៅផ្ទះខ្ញុំក៏មានខោអាវបងលោកដែរប្រហែលមិនល្អទេខ្ញុំមានណាត់ជាមួយមិត្ត មិនខ្លាចផ្ដាសាយទេខ្ញុំជិះតាក់ស៊ីទៅដូរខោអាវនៅផ្ទះវិញលឿនជាង អញ្ចឹងក៏បានដែរអញ្ចឹងថ្ងៃនេះអរគុណច្រើនហើយអរគុណច្រើនថ្ងៃក្រោយជួបគ្នា ទៅកន្លែងចតឡានសមាគមប៉ុណ្ណឹងទុកស៊ីកុង បើសិនជាពិបាករកឡានចេញមកមានការអីអាចទៅរកខ្ញុំបាន មិនអីទេខ្ញុំទៅយកឡាន ខាងក្នុងក៏អញ្ចឹងដែរ នេះចាំមិននឹង សត្វក្អែកតើងាប់ហើយនៅមានច្រើនទី អូគួរខ្លាចដល់ហើយកើតផ្ដាសាយបាក់សៃទេដឹង
មិនបានទេត្រូវឆាប់ប្តឹងប៉ូលីសឲ្យហៅអាជ្ញាធរពាក់ព័ន្ធមកយកទៅពិនិត្យមើលបន្តិចអូចាំមិនហើយកើតអីឬក៏អត់ហ្នឹងហ៎អូដៃបងចេញឈាមហើយជើងខ្ញុំក៏ក្រិចដែរខ្ញុំដើរមិនរួចទេចាំខ្ញុំទេហៅឡានពេទ្យឲ្យគួរឲ្យខ្លាចណាស់តទៅនេះជាព័ត៌មានក្នុងស្រុកព្រឹកនេះនៅខណ្ឌសាធានមានចាប់ស្រុកងាប់យ៉ាងច្រើនការិយាល័យអនាម័យនិងបរិស្ថានយកខ្មោចចាប់ទៅពិនិត្យពេលនេះមិនទាន់អះអាងមូលហេតុការស្លាប់បានតែក៏មិនកាត់ជំងឺផ្ដាសាយចោលហេតុអីសុកមានចាប់ងាប់ច្រើនអញ្ចឹងមែនហើយឆ្លងជំងឺផ្ដាសាយបាក់សីទេដឹងចប់ហើយទេវតារំលឹកដល់ថ្ងៃឆេះកាលហ្វូហងលៀងកុំនិយាយផ្ដេសផ្ដាថ្ងៃឆេះកាលស្អីទេណែបើដល់ថ្ងៃឆេះកាលមិនមែនឆាប់ប្រាប់ផងទៅកុំឲ្យបណ្ដោយឲ្យពួកនឹងការងារខ្លាចតែមិនមែនអូតែនិយាយទៅប្រហែលឆ្នាំនេះក៏មានព័ត៌មានផ្សេងដែលពាក់ព័ន្ធជាមួយនឹងសត្វប្រហែលឆ្នាំមុននៅកាលីហ្វ័រញ៉ាអាមេរិកកើតហេតុចាប់ស្រុកងាប់ច្រើនណាស់មានរឿងបែបនឹងដែរតែចាប់ស្រុកងាប់ក៏អាសាដែរវិយុធីការរៀននៅកាលីហ្វ័រញ៉ាហេតុអីក៏ចាប់ងាប់ក្រោយមករកឃើញថាចាប់ងាប់ដោយសារតែថ្នាំពុលនៅសុកហេតុអីក៏មានថ្នាំពុលតាមពិតមានមនុស្សប្រើវិធីខាងគីមីបង្កើតហ្គាសពុលតែកើតការឆ្លោះឆ្លួយពេលធ្វើការទើបចាប់ស្រូបផ្សែងពុលងាប់នឹងហើយដែលជាថ្ងៃឆេះកាលទើបមានមនុស្សឈួតមកធ្វើអ្វីផ្ដេសផ្ដាស់បែបនេះមែនហើយជិតដល់ថ្ងៃឆេះកាលហើយត្រូវទៅរត់ទិញម្ហូបមកធ្វើឲ្យឯងហូបឲ្យបែកពោះស្លាំងកំណត់ល្អហូបឲ្យបែកពោះទៅអាឡូសួស្ដីឯងជាកូនប្រុសបងហ្វឺនមែនទេខ្ញុំជាអាមេមិត្តភក្តិគាត់មែនហើយមានការអីបងហ្វឺនណាចូលមន្ទីរពេទ្យ維護這場景給到主實情容下了平靜若無人接應背負這罪疚總得裝點高興等你的告密可算清沉澱如痕跡心裏淌美味藏着似無聲但察覺有事情我就看着你